ចាក់ក្រមសាលាដំបងរាជធានីភ្នំពេញគឺលោកកៅមនីកាលពីថ្ងៃទី16ធ្នូម្សិលមិញបានផ្ដន់ទាទោសអ្នកកាត់កន្ទុយលេខម្នាក់ឲ្យជាប់ពន្ធនាគារមួយឆ្នាំចាក់ក្រមសាលាដំបងរាជធានីភ្នំពេញគឺលោកកៅមនីកាលពីថ្ងៃទី16ធ្នូម្សិលមិញបានផ្ដន់ទាទោសអ្នកកាត់កន្ទុយលេខម្នាក់ឲ្យជាប់ពន្ធនាគារមួយឆ្នាំក្រោមច្បាប់ស្ដីពីការបង្ក្រាបលបែងស៊ីសង ចន់សងសាយឈ្មោះតាំងពេញលីភេទប្រអយុ26ឆ្នាំមករបរជាអ្នកកាត់កន្ទុយលេខស្នាក់នៅសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌសេកែវត្រូវបានលោកអ៊ុំសុភ័ក្រតំណាងអាយកាចោតប្រកាន់ពីបទបើកលបែងស៊ីសងនៅខុសច្បាប់យោងទៅតាមមាត្រា5នៃច្បាប់ស្ដីពីការបង្ក្រាបលបែងស៊ីសងនិងមាត្រា128នៃក្រមប្រមត្តនប្រព្រឹត្តនៅអំឡុងថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2005នៅសង្កាត់ច្រាំងចម្រាស់ខណ្ឌសេកែវ នៅក្នុងសាវនាការជន់ចប់ចោតបានសារភាពថាគេប្រកបរបរកាត់កន្ទុយលេខនេះអរិយាពេ២ខែទៅ៣ខែមកហើយដោយកាត់បានលុយប្រហែល១០ម៉ឺនទៅ២០ម៉ឺនរៀលក្នុងមួយថ្ងៃនិងទទួលបានសេវាប្រមាណ២០ម៉ឺនទៅ២ម៉ឺនរៀលជន់ចប់ចោតបានបន្តថាគេកាត់ឲ្យមេធំតែមេធំនោះគេមិនដែលបានជួបមុខនោះទេគឺកាត់ចាប់ដល់ម៉ោងគឺមានម៉ូតូដឹកមកយកហើយលុយដែលប្រមូលគេបានផ្ញើទៅតាមវិញឲ្យមេធំ យ៉ាងណាក៏ដោយក្រោយការសាកសួរលោកកៅមនីចៅក្រុមជំនុំជម្រះបានសម្រេចប្រកាសសារក្រមផ្ដន់ទីតោចាប់ចុនចាប់ចោតដាក់ពន្ធនាគារកំណត់រយៈពេលមួយឆ្នាំដោយអនុវត្តទោសមួយខែហើយក៏ទោសនៅសល់ត្រូវព្យួរចាក់គោរំលឹកថានេះមិនមែនជាលើកទីមួយទេដែលអ្នកកាត់កន្ទុយលេខឬក៏កូនកញ្ច្រែងត្រូវបានតឡាការឃុំខ្លួននិងកាត់ទោសទៅតាមច្បាប់ខណៈដែលមេកន្ទុយលេខធំធំមួយចំនួនដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនចាឬក៏ចាប់ខ្ល
ជាស្ដែងដោយជាករណីក្រុមមេកតុយលេខធំៗដែលសមត្ថកិច្ចខណ្ឌសែនសុខចាប់បានការពីពេលកន្លងទៅត្រូវបានលោកហឹងប៊ុនថនប្រេរីអញ្ញារងអមសាលាដំបងរាជធានីភ្នំពេញដោះលែងឲ្យមានសេរីភាពវិញភ្លាមៗដោយមិនចាំបាច់រងចាំដល់ថ្ងៃកាត់ទោសនោះទេ